Oui. Voilà. Merci. Vous voulez ouvrir? Bon. Ça, c'est pas encore recouvert parce que il ne fonctionne pas. Hai remok mau mana kok ini garansi biasanya masak nih. Bateri. Khoi ta khoi đi bạn. Giật tới ô. Ô giờ tới cái ra. Chừng này phải ô. Thế mạnh tam tần nào và dưỡng ăn tranh lời được không? Ok, em được bảo dưới vần xong. Làn trong cái ổ mỏ đạn này các bạn ạ. Nên một cái ai mà được chạy đẹp kìa. Còn là thông qua cây mùi để vào.
គេទៅបច្ចេះឡានវិញដើម្បីថយក្រោយដើម្បីរយ៉ែcafe latte amani chai ma នេះ foreigner ខ្ញុំធ្លាប់មានមួយពីមុន foreigner ដូចពីជំនាន់ខ្ញុំមានហ្នឹងបាទណាខ្ញុំបើកកញ្ចក់ចេញមកខ្ញុំស្ទើរទៅនេះគេបើកនេះដូចធ្វើគេធ្វើអស់អានេះខុសពីមុនបាទអាមុនហ្នឹងគឺបើកតែមួយកលាក់
បើកយើងមកកលាក់ទៀតអានេះអត់ទេជាប់គ្នាខុសខុសពីមុនហើយប៉ិនគ្នាទេបងណានេះវានៅស្រុកខ្មែរអីជីអេមណាកាលមុនខ្ញុំមានខ្ញុំអូកណូតពណ៌ក្រហមដូចគ្នាតែនេះថ្មីជ្រើងបងខ្ញុំនឹងបាក់គេយកទៅម្លាយបាត់ហើយតាតាសុខខ្មែរលេខ1ឡាននេះបាត់នេះលោកតូអេលិចត្រិកទូចណាបែរ៉ាវ4ដែរបាទហើយភ្លើង 100% ជប់ហើយអត់មានភ្លើងទេបន្តអាសាទេបាទចេះផ្លុកអានេះទូចេះទេប៉តម្លៃស្មើនឹង Highlander មួយ Highlander Platinumបាទយើងយូរបន្តិចណាមួយដេកបាទហាំអូបាយញ៉ាំមកនេះអញ្ញាមួយទៀតអាដល់រីកត Sustayo. Thôi nhằm nằm. Cha tăng hôn. Bọn. Sài gòn xuống đây bọn phố. Tiểu vĩnh. Heo nằm mà được chết mình nhằm. Mà ngay to là nghĩa là vô lại hướng lan nằm.ញីថ្ងៃលិចបាត់ហើយបងណាអឺចង់មករកបន្លែញ៉ាំយើងឆ្លៀតញ៉ាំឲ្យបានគ្រប់ពេលព្រោះអីអឺទីទៀតដោះហត់ឲ្យច្រើនញ៉ាំមិនតន់ទេបងណាកុំខ្លាចថាវាទៅបញ្ចេញមកកុំអាញ៉ាំហីកុំខ្លាចអញ្ចឹងចាល់ហេះៗបាទឡើង9ដឺក្រេបាទណាល្អធននេះមកគ្រប់នេះធន
ុំខំព្រៀបដោះចេញមកក៏ធន់មកគ្រប់គ្រប់នេះខ្ទឹមសបងឃើញដីលីងលីងដូចអត់មានញ៉ាំនេះចាំមើលខ្ញុំបេះឲ្យបានមកកំប៉ុងចិត្តមកធុងនេះបងណាកាច់ធុងធ្វើជាសាឡាត់ញ៉ាំនេះជាស្ពៃបងជាណាតោះសូតសូតទៀតបានដកប៉ុណ្ណឹងអត់សូវល្អអូជាមកគុំហ្នឹងទៅនេះបបែចឹងបបែគេច្បងគេយនដាក់គេត្រប់គ្រប់ច្បងជប់វាបេះវាយើងអត់ចេះបេះបើមិនស្រុកមិនស្រុកយូរណាស់ទុយទុយឲ្យដោះទុកឲ្យដោះទេដាក់កន្លែងបាត់យកនេះទៀត garlic mustard នៅខាងណាលោកលោកបេះនឹងទៅឆាន់ជាមួយពងជាមួយនឹងថៃខកំប៉ុងប៉ុន្តែលោកបេះនឹងគឺអ្នកដែលទឹកបេះទាំងលោកទាំងប្រសក់បេះនឹងច្រើនទៅបេះអាឆ្នាំទី2បាទឆ្នាំទី2វាដោះឡៅវែងហើយស្លឹកនេះក៏វែងដែរអត់ទៅអត់តបតបទៀតទេនោះជាផ្លូវកែបបាទណាដែលនេះឡើងដោយសារតិចពេកឃើញបន្លែអស់នោះដូចស្ញោស្ញោអត់រួញនេះឆ្នាំទី2បងណាទីទៀតដោះចេញមកផ្កាហ្មងអាផ្កាតិចតិចហ្នឹងគឺគេញ៉ាំដែរគេបេះវាឡើងខ្ពស់ទំតែកន្លែងល្អឡើង1ម៉ែត្រអីចឹងទៅណា1ម៉ែត្រជាងអីចឹងទៅតិចគេអត់ដកចេះតិចតិចនេះគឺបេះបានលឿនបបែបបអានេះ3ទី2ណាហៀបដកណាខ្ញុំក្តោបវិញដោយទាំងស្រូវេរីបាទណាស្រូវេរីព្រៃចូលក្នុងហ្នឹងញ៉ាំបានញ៉ាំបានឆ្ងាញ់ទៀតអូសុខយាចូលទៅក្រចារិះខាងជំហៀងផ្ទះបាទនេះបាទវត្តមកដល់ផ្ទះឥឡូវអ្នកថុលពេញសត្វអីមកកាយបាទណាត្រង់ដល់សត្វអីមកកាយណានេះជន់ទៅស្កង់សាច់ឆ្អេះ
នេះជាលេតថលនេះជាសាឡាត់ព្រៃបាទទូចពេកកុំឲ្យបេះវាលេតថលលេតថលយើងបោចបានហ្នឹងអ្ហ៎ឡានតោះក្តិចពួកអីក៏បានច្រើនណាសក្ខាយ៉ាងលឿងអានេះប្រាំងហៅប្លង់ខ្ចីខ្ចីនេះញ៉ាំតបូងតិចទៀតលែងមកបេះហើយទៀតអកដោះលែងមកបេះហើយមកចាក់ចិត្តមកនេះមកចាក់អាមបាត់ហ្នឹងតែនេះមកពីអឺរ៉ុបហ្នឹងថតនេះមកពីអឺរ៉ុបដែរបាទខោវានេះនេះពុលបាទណានេះជាផ្កាជាផ្កាមួយយ៉ាងឈ្មោះស្អីទេប៉ុន្តែញ៉ាំពុលពុលបាច់ពុះមាត់ទៅហីស្មានតាស្មានតារាមភ័យហ្នឹងពុលងប់គូឆាយមកគៀនជាអត់សូវតិចមកនេះអត់ធ្វើអត់អត់ទៅខ្ចោលព្រោះនេះតិចតែធូរជាងមិញបាំងខ្ចោលណាតិចខ្ញុំនិយាយណាផ្លែតទេបងនេះបើសិនជាពន់អត់ធ្វើមហូបឲ្យញ៉ាំអត់បាញ់ហើយអាចញ៉ាំឆ្អែតឆ្អែតរងហើយមិនបើមិនឆ្អែតក៏មិនស្លាប់ដែរអាចដាច់ពោះទេសុខភាពល្អទៀតស្រក់សាច់ទៀតទីហោតៅពន់អត់ធ្វើមហូបឲ្យញ៉ាំហើយអត់បើកលុយឲ្យអ្នកខ្លះពុនកាន់លុយអត់បើកលុយឲ្យហើយបើចេះប្រហែលខ្ញុំនេះអត់អីហត់តហត់តមានរៀងហត់តស្អាតជាងមុនដាក់ទូទូបានហ្នឹងបងល្អណាស់នេះចាំលើកក្រោយនេះយើងមាន net hold ច្រើនជាងគេបន្ទាប់មកlai master បាទណាដកខ្លះតើ
ទៅធ្វើតែសារតែយើងល្ងាពេកយើងឆិនឆៃអាណាប៉ុណ្ណេះធ្វើតែត្រឡប់ទៅវិញបាទនេះក្រែងខ្ញុំដាំផ្កាតែមានច្រើនគុំដែរមាន Garlic Mustard មកដោះបាទណាចាំឲ្យវាធំតិចយើងកោះទាំងឫសមកពួកអីតើវាដោះនៅណាវាសម្រាប់គេនៅក្នុងនេះចាំវាធំកោះយកមកញ៉ាំហើយអត់អីទេមិនតន់សម្រាប់បានផ្កានេះនៅឡើយទេនេះក៏យកមកញ៉ាំស្លឹកហើយយើងចោលគល់វាទៅដីលីលីដោះព្រោះព្រាតនេះក៏លីកម៉ាស្ទ័រនៅនេះដោះទៅវាមិនអាយសម្លាប់មិនអាយសម្លាប់ហោធនបានទេហោធនដើមធំហ្នឹងបាទនេះទីដើមនោះទៀតស្លឹកវាចេញផ្សំសម្លាប់ទៀតចូលទៀតវិញបានជាត្រមបាននេះបានប៉ុណ្ណេះនេះហេតុនឹងកតិដូចបើកភ្លើងប្រពន្ធឆាផាត់ថៃតាមកបោអូស្ងុយអត់លន់ប្រៅប្រៅនេះមិនហែងមិនខាងស្ទះទេបងណាប្រហែលតែអត់លីប្រៅប្រៅទេលឺស្ទះទេតែថ្ងៃមិនចាញ់ខាងចំញ៉ាំតែមួយគូនោះតែសម្រាប់មកចានគ្រួយមកផ្ទះគ្រួយយើងចំទៅដាំពបបដាឆាបផៃបដាគឺហាន់ចំបរាំងឲ្យពុននឹងសិនអស្ថាតែតែនេះមានគល់ឬយើងលាងផ្សេងណាដៃចូលហើយដែកទៅវាបានហើយគឺបេះស្អាតណាស់បង
ដាក់ដូចនេះហើយយើងដាក់តែខ្លះទៅឆុងផឹកយ៉ាងឆ្ងាញ់ហ្នឹងណាណាំហើយសុខភាពល្អទៀតបាទតែហើយសុខភាពល្អទៀតពេលយើងលាងបន្លែយើងហើយអូច្រើនហ្នឹងបងច្រើនណាស់បងបងជាអនាអត់គន់ច្រើនអូច្រើនមែនតើដាំងរបស់ហ្នឹងយើងញ៉ាំធ្វើដូចជាសាឡាត់អញ្ចឹងណាដែលយើងញ៉ាំកាពិវឆាយហ្នឹងគេសុំសដែកគេអញ្ចឹងទៅដូចអាហ្នឹងគេបន្លែដែលទៅលាស់ប្រហែលថ្ងៃសោះហើយស្អាតទៀតមានប្រវត្តិលៀងច្រើននេះបាទទឹកនេះអត់ចោលទេយកទៅចាក់កាទៀតយកទៅចាក់ដំណាំកានេះដំណាំនេះគេហៅថាដើមពុះហ្នឹងអត់ពីបរាងគេហៅដាតម៉ែក្មេងដើមដាតម៉ែក្មេងពីហៅដាំនេះដើម្បីឲ្យជួយសម្អាតខ្យល់ក្នុងផ្ទះយើងប្រព័ន្ធឆាផ្ទះទី2ខ្លួនឯងញ៉ាំបបរបាទដាក់ទៅខ្ញុំញ៉ាំហើយត្រីអែមដាក់សដៃដីបើអ្នកជួយចិត្តសដៃដីដាក់សដៃដីទេបាទព្រោះខ្ញុំមិនអីទេមិនដាក់ទេខ្ញុំត្រូវការម្ទេសបន្តិចមកទៅThank you.
ឆ្កាញ់អរគុណអូនថ្ងៃនេះជាបន្លែអូបន្លែនេះមានដើមវែងណាស់បន្លែញ៉ាំដូចយើងញ៉ាំសាឡាត់អីចឹងពិសេសមែនតើផាត់ថៃញ៉ាំកន្ទាវឆាកន្ទាវឆារបៀបផាត់ថៃអញ្ចឹងញ៉ាំជាមួយនឹងបន្លែព្រៃបាទណាចាបេះមកច្រើនពេកបាទណាពួកអីនេថលវែងវែងនោះបេះចាប់បានច្រើនណាតែខ្ញុំជាយាមញ៉ាំអោះបើសល់តិចតួចទុកឆុងតែទុកញ៉ាំស្អែកក៏បានដែរនេះអីទេអរនេះនេថលណាពួកអ្នកដែលមិនធ្លាប់ញ៉ាំអ្នកធម្មញ៉ាំលើកទី1គឺទៅគឺអាចចាក់មាត់បាទលើកខ្លាចចាក់មាត់ពេលយើងលៀងយើងតែយកដាក់យកញីវាទៅបាក់ឲ្យប្រឡាសល់ខ្លះទៅចាក់ដែរចាក់បាត់ហ្នឹងនៅថលនេះរៀងមុតបន្តិចបាទណាអានេះមិនស្មៅទេអានេះគឺប្រឆាយបាទយើងមុតបន្តិចមកវិដើមវែងនំប្រឆាយមិនចាក់ក៏យើងព្យាយាមលាងឲ្យច្បាច់វាបន្តិចហើយហាន់វាម៉ត់ម៉ត់ធូរញ៉ាំដើមនេះដាក់ទៅចាក់បូមាត់ពុននឹងធ្លាប់ញ៉ាំចាក់បូមាត់ប៉ោងតើស្អាតយើងមុនចាក់ដល់ស្ពតទៅទៀតម្ដង
ហើយក៏អញ្ចឹងណាទៀងឆាឆ្ងាញ់តែ net hall ញ៉ាំអត់អស់ទេបានពួយមុតមាត់ពេកញ៉ាំរំមកទៅសៃមិនសៃមិនរហើយញ៉ាំអត់អស់ទេទុកស្អែកយើងបេះថែមទៀតលាយធ្វើជាសាឡាត់ឲ្យឆ្ងាញ់មកពេល net hall យកល្អយើងលាងឲ្យបានពេលយើងលាងយើងច្បាច់ច្បាច់ឲ្យបាក់ប្លាវាហើយយើងហាន់ឲ្យទូចទូចបានវាអត់មុតមាត់តែមកទាំងទៅសៃទាំងទៅសៃអត់ទៅសៃខ្លះវែងចេះដាក់3 4សរសៃចូលមុតមាត់ផងមុតដល់ផ្ពាល់ទៀតបាទបាទសូមទសាប្រពន្ធខ្ញុំដែលឆាលោតមលោតដែលឆាកាទៀវយ៉ាងឆ្ងាញ់បាទណាអរគុណអរគុណអូនបាទសូមសាច់កក់មួយសាមុនតែលាយយ៉ាងដែរតែខ្ញុំយកឫសអ្នកធូលបងណាសានេះយកស្លឹកហើយនឹងដើមវ៉ាវឆ្ងាញ់ជាងឫសធំក្លិនត្រាំចិនសាយតែបើស្លឹកហើយនឹងដើមអត់ធំទេបងណាលាយជាមួយនឹងតែទៀតឆ្ងាញ់បាទអរគុណជម្រាបលា